មេតបការទូតកម្ពុជាថៃជួបគ្នានៅព្រៃនៃជជែកពីបញ្ហាព្រំដែននិងកសាងទំនុកចិត្តរវាងគ្នាឡើងវិញឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសកម្ពុជានិងរដ្ឋមន្ត្រីក្រសួងការបរទេសថៃស៊ីហាសាភូងកេតកែវបានជួបគ្នាក្នុងអំឡុងពេលចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីអាស៊ានសហភាពអឺរ៉ុបលើកទី25នៅប្រទេសប្រ៊ុយណេក្នុងជំនួបនេះថ្នាក់ដឹកនាំទាំងពីរបានពិភាក្សាអំពីការកសាងទំនុកចិត្តរវាងគ្នាដោយបញ្ជាក់ជាថ្មីនូវការបដិញ្ញាចិត្តក្នុងការបន្ធូរបន្ថយភាពតានតឹងនិងការប្រើប្រាស់យន្តការទ្វេភាគីដើម្បីដោះស្រាយបញ្ហាព្រំដែននេះបញ្យងតាមការចេញផ្សាយរបស់សារព័ត៌មានថៃឯកឧត្តមរដ្ឋមន្ត្រីទាំងពីរបានស្វាគមន៍ចំពោះការបន្តកិច្ចព្រមព្រៀងឈប់បាញ់ដែលបានគូសបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍រួមនៃសម័យប្រជុំពិសេសលើកទី3នៃគណៈកម្មាធិការព្រំដែនទូទៅ GBC នៅថ្ងៃទី27ខែធ្នូឆ្នាំ2025ហើយបានសន្យាថានឹងគាំទ្រវិធានការដែលបានគូសបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍រួមដើម្បីកាត់បន្ថយភាពតានតឹងនិងប្រើប្រាស់យន្តការទ្វេភាគីដែលមានស្រាប់ដើម្បីដោះស្រាយបញ្ហារួមគ្នាថ្នាក់ដឹកនាំទាំងពីរបានពិភាក្សាអំពីវិធីដើម្បីបង្កើនទំនុកចិត្តនិងការយោគយល់គ្នាជៀសវាងការចោទប្រកាន់និងព័ត៌មានមិនពិតដោយផ្អែកលើគោលការណ៍នៃភាពជាអ្នកជិតខាងល្អ